្នុងខ្ញុំរៀបអរាប់ខាងលើស្រាប់សូស័ព្ទសំលេងតាមបុរាណប្រសងកុហកញាតសន្តានដែលមានបំណងមានស្មារតីមានចិត្តដែលថ្លាស្អាតសង្វាតរៀបចំចូលឆ្នាំថ្មីប្រពៃនេះបែបចប៉ៃមិនបាច់រៀបរាប់ពីសារៈសំខាន់អីតន្ត្រីបែបបត់លេងប្រគំគ្នាប៉ុន្តែចាស់ចាស់ចំនួនដើមផ្ដួចចិត្តផ្ដើមមានលេងតូលម្នាក់ឯងខ្លះហើយបត់បែបនឹងក៏ជាបត់ចាស់តែបត់បុរាណមកជាយូរយេដូចយ៉ាងត្រពាំងពីដំរីយល់ដៃខាងវត្តពធមានក្លងក្លេរៀបរបៀបរៀបរយសំសោភាតែមានកន្លែងខ្លះបងប្អូនប្រុសស្រីដល់យូរទៅលាយចម្រោះត្រពាំងឲ្យពីមិនសូវខុសអូទៅជាខុសអីដំរីយល់ដៃជួននៃកាលមិនគោរពតាមចង្វាក់បត់ទេលេងបត់បំពេអញ្ញៃអញ្ញៃតែលើខ្លួនខ្ញុំក៏មិនអួតថាចេះដឹងអីក៏ប៉ុន្តែឆ្នាំថ្មីជាឆ្នាំប្រពៃនេះគេដូនតា3ថ្ងៃជាកំណត់តាមបែបបត់ពីបុរាណចាស់ទុំសុំសិលតាមលំអានឯក្មេងក្មេងកំសាន្តនានាតែឥឡូវខ្ញុំសូមមុននឹងបញ្ចប់សូមជូនបត់ទៅពាំងឲ្យពីយមិនមែនរាយមាយបងប្អូនមីកមេទៅពាំងពីយនេះទោះបីមិនស្រួលទៅតាមគ្លាបត់យូរយាងវែងឆ្នាំហើយខាងក្រោយបងដុកណ
ដែលបងដុសក្អែលឲ្យសម្អាតក្លិនស្រីដែលបងដុសក្អែលឲ្យដែលសម្អាតក្លិនស្រីលោកណៃតែមួយស្ទើរលើកទៅកងបីដែលសម្អាតអើសម្អាតក្លិនស្រីណែបងបីបនអើយឡែកសម្អាតក្លិនស្រីណែបងបីបនអើយឡែកតម្រៃយល់ដៃគឺថាខាងក្បាលចេះតែយល់រកមួកកោបយ៉ាអូនឯងយើណាយើណាកែវណាចំណែកឯក្បាលចេះតែភេលផាលយល់មួកកោបម៉ាអូនឯងតម្រៃយល់ច្មោះណាចំណែកតម្រៃវាយល់ច្មោះអដែងបថៅណែបថៅយល់អុកឯក្ដោងច្មោះវចេះតែចុះយល់ព្រេងខ្យល់ណែតម្រៃយល់ផ្នែកណែតម្រៃយល់ផ្នែកអូនណែតម្រៃយល់ផ្នែកណែតម្រៃវាយល់ផ្នែកឆ្នាំងសំឡោឆ្នាំងសំឡោយល់វែកចំណែកខាងវែកចេះតែយល់ដល់ឆ្នាំងសំឡោវាអត់ខាន់ចេះមកវិញយេអូនណែតម្រៃតម្រៃវាយល់ឲ្យដៃវាយល់ទាំងយប់យល់ទាំងយប់យល់ទាំងថ្ងៃពីណែវាសំចៃវាសំចៃទុកព្រះហៀមអូនណែតម្រៃយល់យប់វាយល់មិនឈប់យល់
ប៉ះសសយកុំមុំយល់យប់ងុយវយល់អោបខំស្កកំដោបៃកកំដោបៃកពេលព្រឹកពេលហៀបម៉ា